ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariyong Pharma Cambodia ពិបាលនៃគណៈអាបាស្រុកនិងបពួកនាំគ្នាកាប់បំផ្លាញព្រៃឈើនិងចាប់យកដីលោកជាបន្តបន្ទាប់លោកបុត្រសជានោះបាននឹងបពួកបានកាប់បំផ្លាញព្រៃឈើនៅសកម្មភាពក្នុងឃុំភ្លុកឃុំស្ដៅចាប់យកដីលោកជូនប្រជាពលរដ្ឋដែលគាត់មិនខ្វះការយល់ដឹងជាបន្តបន្ទាប់នៅឃុំភ្លុកឃុំស្ដៅស្រុកសេសានខេត្តសង្កែឥឡូវនេះប្រជាពលរដ្ឋនៅក្នុងតំបន់នងឃើញភាពអនាធិបតេយ្យរបស់បុត្រសជាហើយបុត្រសជានេះគាត់តែងតែប្រើឈ្មោះគាត់ជាបងប្អូនចដូនមួយជាមួយសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីទៀតថ្ងៃមុនឃើញលោកជំទាវហ៊ុនសែនមានប្រតិកម្មម្ដងហើយប៉ុន្តែហេតុអីដែលអាជ្ញាធរខេត្តសឹងត្រែងអាជ្ញាធរស្រុកសេសាននិងអាជ្ញាធរឃុំមន្ត្រីពាក់ព័ន្ធមិនចំណាត់ការទៅលើលោកបុត្រជាទុកឲ្យលោកបុត្រជានៅមានសកម្មភាពកាប់បំផ្លាញព្រៃឈើនិងលក់ដីចាប់អាណាធិបតេយ្យលក់ជូនឲ្យប្រជាពលរដ្ឋរាប់រយដុល្លារក្នុងមួយប្លង់រហូតដល់ពាន់ដុល្លារទៀតក៏មានដែរដូច្នេះប្រជាពលរដ្ឋយើងឃើញទង្វើមិនល្អរបស់លោកបុត្រជាក៏សូមឲ្យភ្នាក់ងារយើងទៅថតសកម្មភាពនិងសូមមកជួយការផ្សព្វផ្សាយដើម្បីឲ្យអាជ្ញាធរឃុំអាជ្ញាធរស្រុកនិងអាជ្ញាធរខេត្តជួយចំណាត់ការទៅលើបុត្រសុជានិងក្រុមបពួកផងបាទបាទចំពោះរឿងបុត្រសុជាដែលគាត់ថាគាត់ត្រូវជាបងប្អូនសម្ដេចតេជោក៏ដោយឬក៏មិនបងប្អូនសម្ដេចតេជោក៏ដោយឲ្យតែជននេះដើរញុះញង់ឲ្យប្រជាពលរដ្ឋទៅចាប់ដីឲ្យគាត់ទៅឲ្យប្រជាជនទៅចាប់ឲ្យគាត់ជាអ្នកលក់បាទក្នុងនាមគាត់ជាដើរលក់ផងញុះញង់ផងបាទអញ្ចឹងលោកបុត្រសុជានេះបាទអាជ្ញាធរមេតាមើលឲ្យបានមែនទែនបាទជាពិសេសលោកសវណ្ណពិសេសនោះដែលជាអភិបាលស្រុកសេសាហ្នឹងមើលផងតើតើលោកបុត្រសុជាហ្នឹងគាត់កំពុងធ្វើអ្វីប្រជាពលរដ្ឋគាត់បាននិយាយហើយថាលោកបុត្រសុជានេះកំពុងតែដើរតួនាទីញុះញង់ឲ្យប្រជាពលរដ្ឋទៅកាន់កាប់ដីនៅទីនោះហើយឲ្យប្រជាពលរដ្ឋបង់លុយឲ្យគាត់ក្នុងមួយក្បាលដី1000ដុល្លារបាទអញ្ចឹងកុំថាឡើយលោកបុត្រសជាជាបងប្អូនសម្ដេចបាទសម្ដេចបានប្រកាសហើយទោះអ្នកឯងជាស្អីក៏ដោយឲ្យតែខុសច្បាប់ចាក់ទៅបាទថ្មីថ្មីនេះយើងឃើញហើយណាអង្គញាគិតធៀងមេរកបាទឯខ្លះបាទត្រូវជាប់ហើយហើយសម្ដេចថាទោះអ្នកឯងពាក់ផ្កាយឬក៏ពាក់លោកខែក៏ដោយជីកទៅដល់ចម្រើណាក៏យកដែរអញ្ចឹងលោកបុត្រសជានេះទោះបីជាបងប្អូនសម្ដេចក៏ដោយអស់លោកមិនបាច់ខ្លាចទេក៏ខ្លាចមានសម្ដេចគ្រប់ត្រួតហើយមានលោកជំទាវហ៊ុនសែនក៏គាត់គ្រប់គ្រងដែរគាត់ថាកុំយកតកូលហ៊ុនទៅដើរប្រេះដែរចុះអីសោះទោះបីបងប្អូនតកូលហ៊ុនក៏ដោយឲ្យតែធ្វើខុសបងប្អូនក៏ខ្លាចបាទព្រោះសម័យនេះគឺជាសម័យយើងនាំគ្នាគោរពច្បាប់កុំលឺសូរតែតកូលហ៊ុនហើយនាំគ្នាខ្លាចអ្នកខ្លាចជាខ្លាកដាស់ទេបាទហើយអាជ្ញាធរចេះតែខ្លាចអញ្ចឹងខ្ញុំអត់គ្រប់គ្រងទេខ្ញុំក៏សុំលើកទឹកចិត្តដល់លោកហ៊ុនសាជាវិញអើលោកសាជាបុត្រសជាដែលគាត់ហ៊ានយកថាគាត់ជាសាច់ឈាមរបស់សម្ដេចតេជោក្រុមគ្រួសារសម្ដេចតេជោគាត់ហ៊ានហើយគាត់ខ្លាំងអាញាធរទេដែលអន់អញ្ជើញគាត់មកសួរមកថាមូលហេតុអីបានតើលោកជាប់សាច់ឈាមមែនអត់បើជាប់ក៏ដោយក៏អស់លោកចាត់ការទៅឲ្យតែធ្វើខុសច្បាប់ព្រោះឥឡូវគាត់ដើរញុះញង់ប្រជាពលរដ្ឋឲ្យតែចាប់ដីនៅតំបន់ដែលប្រជាពលរដ្ឋសុំស្នើហ្នឹងស្នើរស់នៅធ្វើផ្ទះហើយធ្វើហ្នឹងហើយគាត់តែញុះញង់ឲ្យចាប់ឲ្យគាត់អ្នកយកលុយមកប្លង់1000ប្លង់1000អញ្ចឹងទោះបីជាបងប្អូនសម្ដេចក៏ដោយបងប្អូនប្រជាពលរដ្ឋគាត់ដឹងហើយគាត់និយាយតតគ្នាទាំងអស់លោកបុត្រសជាគាត់ដើរនិយាយប្រាប់គេអញ្ចឹងថាគាត់បងប្អូនសម្ដេចបាទក្រុមគូសាសម្ដេចអញ្ចឹងអាជ្ញាធរមេតាមើលបាទលោកជីតារឿងនេះយើងមិនលើកយកមកនិយាយលោកបុត្រសជានឹងគាត់បានដៃពេកបាទហើយយើងឆ្ងល់ត្រង់ថាលោកជំទាវហ៊ុនសែនដែលជាប្អូនរបស់សម្ដេចតេជោហើយលោកបានធ្វើឃ្លីបមួយហើយលោកបានតំណាក់តំណងទៅផ្ទាល់ជាមួយឯកឧត្តមអភិបាលខេត្តសឹងត្រែងហេតុអីដែលអភិបាលខេត្តសឹងត្រែងលោកមិនជំរុញចំណាត់ការហ្នឹងឬមួយក៏លោករុញចំណាត់ការទៅអភិបាលស្រុកហើយមន្ត្រីពាក់ព័ន្ធហើយមិនមានចំណាត់ការដោយសារការទទួលផលប្រយោជន៍ពីលោកបុត្រជាហ្នឹងបានបណ្ដោយឲ្យលោកបុត្រជាហ្នឹងប្រើឈ្មោះសម្ដេចហើយកាប់បំផ្លាញព្រៃឈើនិងលក់ដីឲ្យប្រជាពលរដ្ឋដែលគាត់មិនបានយល់ថ្ងៃក្រោយដីនេះគឺខ្លាចទៅជាដីរដ្ឋវិញដែរទេសូមឲ្យបងប្អូនប្រជាពលរដ្ឋកុំជឿការញុះញង់របស់ក្រុមបុត្រជាទៅទិញដីរដ្ឋដែលកំពុងតែហាមឃាត់មិនឲ្យមានការកាប់បំផ្លាញព្រៃឈើមិនឲ្យចាប់យកដីអាណាធិបតេយ្យខ្ញុំបានតាក់ទងទៅលោកប្រធានមន្ទីរបរិស្ថានខេត្តសឹងត្រែងពីម្សិលមិញលោករៀបឡើងយន្តហោះទៅបេសកកម្មនៅបរទេសលោកថាលោកបានដាក់ពាក្យបណ្ដឹងទៅតុលាការខេត្តហើយប៉ុន្តែតុលាការខេត្តមិនទាន់មានចំណាត់ការទៅលើលោកបុត្រជានេះទេអញ្ចឹងក្នុងនាមអាជ្ញាធរខេត្ត
ไอ้ดำอัดบาคายลูกอาบิบาสลบนั่งมันไรเปียปอนเชี่ยมันเซ่นกบาปอนั่งนกบาคมพลุกคมสไลมีตาจ่อตะคอดพองที่พลุกบอทเชียนี่เมียนมันดังในตลาดกาคายสังไตรโดยหายให้กลมอ้อยกวาดเมียนกลมห้องดาวตึกจราอันเป้กลมห้องกวาดปีให้ไอ้เหล่านี้ตีมวยกวาดปลาเชียร์ซัดเชียมบอสนายไปชูนอยู่รอนไตรในโลกมันบานดังไอซอตีปีคือการกับบังพลายไปเชื่อลูกโดจูนไปเชื่อประหลอดได้ลูกบรรมาณยลยังปอมเมียนนี่ยืนหนึ่งสายเตี้ยปาสนามเวียนปอมเมียนทำไมปะเตี้ยกาปะดอแหน่งเยื่อในประจำมาขัดสังไตรปันไตยังสมัยสมเตี้ยสมัยญาทอขัดสังไตรสกเสสานคมพลุกจำนัดการแต่เรื่องลูกบอสชีพองบ้านไปเลยไปเลยยังบานดังหอยคือทานลูกประเทียมตีนะปะทานบ้านกวาดบ้านดับบันดังนั้นเตอร์ตลาดกาหอยจังสมอยลูกประเทศเนี่ยខេតស្ទឹងត្រែងមេត្តាចំណាត់ការឲ្យបានលឿនបំផុតជូនប្រជាពលរដ្ឋជូនមន្ត្រីរបស់រដ្ឋដែលគាត់បានប្តឹងព្រោះគាត់បានឃើញទង្វើមិនប្រក្រតីរបស់បុត្រសជានៅក្រមបពុរបស់គេដែលពួកគាត់បានទៅកាប់រៀនព្រៃដើម្បីយកដីនោះទៅលក់ឲ្យប្រជាពលរដ្ឋបាទហើយគាត់ដើរប្រាប់ប្រជាពលរដ្ឋថាគាត់មកកាន់កាប់ដោយខ្លួនឯងគាត់មិនឲ្យនិយាយថាទិញថាលក់អីទេបាទប៉ុន្តែប្រជាពលរដ្ឋដែលរស់នៅទីនោះគាត់ថាមកប្លង់ត្រូវបង់ឲ្យលោកបុត្រសជានោះគឺ1000ដុល្លារចឹងឥឡូវនេះគឺថាមន្ត្រីរបស់យើងបានរកឃើញកំហុសនឹងហើយក៏បានដាក់បណ្ដឹងទៅខាងអัยការអមសាលាដំបងខេត្តស្ទឹងត្រែងហើយចឹងសូមលោកព្រះរាជអាជ្ញាមេត្តារឹបមើលរឿងនេះហើយចាត់ការឲ្យបានលឿនបំផុតដើម្បីឲ្យប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរបស់រដ្ឋមានសង្ឃឹមឡើងវិញបាទ